2000ពាណិជ្ជកម្មថៃរយៈពេល4ថ្ងៃនៅកោះពេជ្រគឺបានការតាក់ទាញពីការគ្រប់គ្រងយ៉ាងខ្លាំងពីសំណាក់បងប្អូនប្រជាពលរដ្ឋខ្មែរនៅក្នុងការដាក់តាំងលក់នៅផលិតផលភូមិមួយផលិតផលមួយដែលហៅកាត់ថា OTOP របស់ប្រទេសថៃនៅមជ្ឈមណ្ឌលកោះពេជ្ររយៈពេល4ថ្ងៃកន្លងមកនេះគេសង្កេតឃើញថាមានប្រជាពលរដ្ឋកម្ពុជាភាគច្រើនបានគាំទ្រដោយចូលរួមពិសាអាហារនិងទិញសម្ភារៈប្រើប្រាស់ដែលបានដាក់តាំងនិងលក់នៅក្នុងស្តង់ទំនិញប្រមាណជា150ស្តង់បើតាមកញ្ញាវ៉នផាន់រុងគ្រុតតំណាងឲ្យការិយាល័យជំរុញគំនិតច្នៃប្រឌិតមូលដ្ឋាននិងសហគ្រាសបានឲ្យដឹងថានេះគឺជាលើកដំបូងហើយដែលរាជរដ្ឋាភិបាលថៃសហការជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជាបានរៀបចំពិព័រណ៍ពាណិជ្ជកម្មបែបនេះនៅក្នុងរាជធានីភ្នំពេញហើយការរៀបចំនេះគឺក្នុងគោលបំណងដើម្បីស្វែងរកការពង្រីកទីផ្សារសម្រាប់ផលិតផលតាមខេត្តរបស់ប្រទេសថៃនៅក្នុងប្រទេសកម្ពុជាក៏ដូចជាការស្វែងរកដៃគូវិនិយោគជាមួយនឹងអាជីវករនៅរាជធានីភ្នំពេញផងដែរផលិតផលតាមខេត្តរបស់ប្រទេសថៃទាំងនោះមួយមួយភាគធំជាទំនិញប្រភេទចំណីអាហារដែលរួមមានស្តង់បុកល្ហុងចំនួន10កន្លែងនិងម្ហូបអាហារផ្សេងៗមួយចំនួនទៀតក្រៅពីនោះគឺជាសម្ភារៈប្រើប្រាស់និងសម្ភារៈបំពាក់កញ្ញាបានគូសបញ្ជាក់ថាពីព័ន្ធនេះមានក្រុមហ៊ុនថ្មីៗដែលមិនធ្លាប់ចូលរួមពីមុនមកដើម្បីធ្វើការផ្សព្វផ្សាយផលិតផលរបស់ថៃដែលមានគុណភាពល្អនិងមានស្តង់ដារខ្ពស់ក៏ប៉ុន្តែជាមួយគ្នានោះដែរគេក៏ឃើញមានទំនិញសប្បកម្មរបស់ពលរដ្ឋកម្ពុជាមួយចំនួនដែរដែលត្រូវបានដាក់តាំងលក់នៅទីនោះលោកដានប៊ុនថាំភិរៈធារីប្រចាំស្ថានឯកអគ្គរាជទូតថៃបានថ្លែងឲ្យដឹងថាការរៀបចំពិព័រណ៍នេះឡើងគឺដើម្បីឲ្យអ្នកផលិតនិងអាជីវករអូថប់របស់ថៃមានឱកាសក្នុងការពង្រីកទីផ្សារមកកាន់ប្រទេសកម្ពុជាហើយក៏ដើម្បីបង្កើនតម្លៃពាណិជ្ជកម្មទ្វេភាគីរវាងប្រទេសទាំងពីរផងដែរពិសេសបង្កើនសម្ព័ន្ធភាពមិត្តភាពរវាងប្រទេសនិងប្រជាជនទាំងពីរគឺកម្ពុជាថៃសូមបញ្ជាក់ថារយៈពេល6ខែដើមឆ្នាំ2015នេះការនាំចូលទំនិញរបស់ប្រទេសថៃមកលក់នៅក្នុងទីផ្សារប្រទេសកម្ពុជាមានតម្លៃ 2,501 លានដុល្លារអាមេរិកបានកើនឡើងប្រមាណ 6% កណ្ដាក់សញ្ញា50បើប្រៀបធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំទៅសម្រាប់ផលិតផលថៃនាំចូលមកលក់នៅក្នុងប្រទេសកម្ពុជាមានដូចជាសម្ភារៈសំណង់សម្ភារៈកសិកម្មគ្រឿងបន្លាស់ម៉ាស៊ីនអាហារភេសជ្ជៈសម្លៀកបំពាក់ទំនិញផ្នែកសុខភាពនិងសម្ភារៈសម្ភារៈប្រើប្រាស់ក្នុងផ្ទះស្បែកជើងប្រេងឥន្ធនៈជាដើមយ៉ាងណាក៏ដោយបើយោងទៅតាមរបាយការណ៍ពីក្រសួងពាណិជ្ជកម្មរបស់កម្ពុជាក៏បានឲ្យដឹងផងដែរថាការនាំចេញទំនិញពីកម្ពុជាទៅកាន់ប្រទេសថៃបានកើនឡើងរហូតដល់250លានដុល្លារអាមេរិកនៅក្នុងឆ្នាំ2012ដល់576លានដុល្លារអាមេរិកនៅក្នុងឆ្នាំ2014ហើយទំនិញរបស់កម្ពុជាដែលនាំចេញទៅកាន់ប្រទេសថៃភាគច្រើនជាផលិតផលកសិកម្មមានដូចជាដំឡូងមីពោតផ្លែស្វាយជាដើមប៉ុន្តែបើទោះបីជាយ៉ាងដូច្នេះក្តីក៏កំណើននាំចេញរបស់កម្ពុជានៅមានអានុភាពជាងពាណិជ្ជកម្មថៃប្រមាណ4កណ្ដាក់សញ្ញា4000លានដុល្លារអាមេរិកក្នុងឆ្នាំ2014